ADB សម្រាប់ជ្រើសរើសទីតាំងមួយចំនួនដើម្បីពិនិត្យវឌ្ឍនភាពនៃគម្រោងលើកម្រិតម្ដាយផ្លូវថ្នល់ជំហានទី1សូមគោរពជម្រាបសួរពុកម៉ែបងប្អូននៅទីស្ដីការក្រសួងសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី5ខែមិថុនាឆ្នាំ2023កន្លងទៅអាយដាមផែនសុវិជ្ជនុរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនបានទទួលជួបនិងពិភាក្សាការងារជាមួយតំណាងបេសកកម្មរបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB ស្ដីពីគម្រោងលើកកម្រិតបណ្ដាញផ្លូវថ្នល់ជំហានទី1និងជំហានទី2ដោយមានការចូលរួមពីថ្នាក់ដឹកនាំក្រសួងតំណាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងអង្គភាពពាក់ព័ន្ធនៃគម្រោងជំនួបនេះធ្វើឡើងក្នុងគោលបំណងដើម្បីពិនិត្យនិងពិភាក្សាអំពីវឌ្ឍនភាពការងារគម្រោងលើកកម្រិតបណ្ដាញផ្លូវថ្នល់ជំហានទី1និងជំហានទី2និងសំណើការងារថ្មីសម្ដៅធ្វើឲ្យការដឹកនាំការគ្រប់គ្រងចាត់ចែងគម្រោងប្រកបដោយប្រសិទ្ធភាពការងារខ្ពស់សូមបញ្ជាក់ថាគម្រោងលើកកម្រិតបណ្ដាញផ្លូវថ្នល់ជំហានទី1នឹងត្រូវបូកសរុបលទ្ធផលការងារជាមួយអង្គភាពអនុវត្តគម្រោងនៅថ្ងៃទី30ខែមិថុនាឆ្នាំ2023ខាងមុខនេះហើយបន្ទាប់មកនឹងចាប់ផ្ដើមគម្រោងលើកកម្រិតបណ្ដាញផ្លូវថ្នល់ជំហានទី2បន្ថែមទៀតដោយឡែកក្រុមការងារបេសកកម្មធនាគារអភិវឌ្ឍន៍ ASEAN ADB នឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី5ខែមិថុនារហូតដល់ថ្ងៃទី14ខែមិថុនាឆ្នាំ2023នេះដើម្បីចុះពិនិត្យទីតាំងអគារច្រកព្រំដែនជ្រៃធំនិងអគារច្រកព្រំដែនបន្ទាយចក្រីផ្លូវជាតិលេខ6ពីទីរួមខេត្តសៀមរាបដល់ខេត្តបន្ទាយមានជ័យពិភាក្សាពីដំណាក់កាលដំបូងនៃគម្រោងលើកកម្រិតបណ្ដាញផ្លូវថ្នល់ជំហានទី2និងចុះពិនិត្យវឌ្ឍនភាពផ្លូវជាតិលេខ1ពីអ្នកលឿងទៅដល់បវត្តផងដែរសូមអរគុណ។